ជារាយពោជាតិយុវពុទ្ធវស្សនេះគឺទិដ្ឋភាពនៅលើកំពុងកំពូលភ្នំខ្នងសាយើងមកដល់ហើយយើងកំពុងតែថតទិដ្ឋភាពបងប្អូនយើងបានខ្លះខ្លះមើលលើកំពូលភ្នំខ្នងសាគឺទិដ្ឋភាពដ៏ល្អប្រណិតក្រៃលែងយើងពេញចិត្តនឹងហឫទ័យហើយយើងថតយកទិដ្ឋភាពខ្លះខ្លះបង្ហាញបងប្អូនយើងបងប្អូនយើងខ្លះមួយជីវិតមិនបានដកក្នុងខ្នងសាខ្នងសុភើទេខ្នងក្រពើខ្នងវាលអីទេប៉ុន្តែអ្វីដែលថ្វាដល់សៅជ្រាវវាជាញឹកញាប់ទៅហើយវាជាដូចជាមសាបដា2 3ដងដោយសារយើងឡើងវត្តលក្ខកងជើងញឹកញាប់ពីក្នុងវិញមកក៏សាអត់ចាររាប់នឹងមួយបាយគ្រូអស់ស្គាល់ហើយគ្រូអីផ្លៃគ្រូបេះមើលទុកមើលនេះគឺទិដ្ឋភាពយើងបានមកថតយសកម្មភាពឃើញហើយទេសភាពស្អាតហ่ะបាសែងមានវៃវៃយើងថតពីលើទៅយើងឃើញវាប្លែកអស់ប៉ុណ្ណឹងហើយខ្ពស់ស្អាតថ្មដុំថ្មអីវាច្រើនល្អស្កំស្កៃទៅលោកគ្រូនៅលើនោះនោះលើអាកាសអស់នៅលើអាកាសហ่ะវាជួយវាជួយហើយទៅលោកគ្រូឈរឲ្យមានខ្លាចខ្យល់អីចុះវិញមកមើលទៅស្រីវចុះវិញចុះវិញកពោះលេលើអាកាសមកកចល់មកនេះនេះញាតិយើងពុទ្ធវស័តនេះឃើញតែធ្វើយើងឃើញគេជាទិសភាពមួយដ៏ល្អបណ្ឌិតយើងហាញបងប្អូនយើងហើយឲ្យស្គាល់ពីអ្វីដែលផ្លែកដែលយើងបានមកកំសាន្តហើយមករំហាយកាយហើយយើងបង្ហាញខ្លះខ្លះថតអីអស់តែម្ដងហើយថ្ងៃនេះគឺមកព្រឹកនេះដើរខ្ទេចបងដើរខ្ទេចដល់គោដៅរបស់យើងបាទយើងបានមកដាសាយជ្រាវថតវីដេអូរាប់ម៉ឺនវីដេអូហើយទុកយកទៅបង្ហាញការសាយជ្រាវ research នៅលើកំពូលក្នុងសាងក្នុងស្ពើក្នុងអីហ្នឹងយើងឃើញល្អប្រសើរគ្រប់ច្រករហូតយើងឃើញហ្នឹងល្អណាស់សាក់មានស្រ័យមានថ្ងៃរះអីល្អមើលស្អាតណាស់ពេញចិត្តហតតិបងចាប់អារម្មណ៍មែនទែនហ្មងវាស្អាតពេកចាតែយើងនិយាយបានមកយើងមកថតតែអស់តែម្ដងបងយើងមើលវាលើទៅគួរឲ្យអស្ចារ្យមែនទែនវាខ្លងសាបងខ្យល់នេះគឺទិដ្ឋភាពនៅលើកំពូលភ្នំខ្នងសាញាតិយងបងយើងកំពុងថតទេសភាពបានល្អល្អច្រើនសម្រាប់ចែកបងប្អូនយើងមកគ្រួសារបងជួយចែករំលែកផងញាតិញោមបង